Hon Thôi បងតារខ្ញុំនៅនេះតើអី Hey bắt tao nào mình អូសុំទោសបងមិញនៅមុខផ្ទះអ៊ីគាត់លក់កូនជ្រូកឆ្នាំងដីនិយាយទៅស្អាតសានហ្មងហើយកញ្ចូលមើលផ្លែទៅតែឥឡូវទិញបានកូនជ្រូកផ្ញើប្អូននៅផ្ទះហ៎ Wowល្អមែនចេះផ្ញើប្អូនទៀតអត់អីទេបងគ្រាន់តែឆ្ងល់រួចភ័យបាត់អូនឯង អេនិយាយចឹងយើងមកកំពង់ឆ្នាំងធ្វើអីដែរបង អូហើយបងប្អូនណាខ្លះដែលឆ្ងល់ដូចជាបងហងបាទថ្ងៃនេះបងនាំហងក៏ដូចជាបងប្អូនមកសួរសុខទុក្ខក៏ដូចជាមកជួបផ្ទាល់ជាមួយនឹងបងប្អូនដែលទស្សនាកម្មវិធីសភៅផ្សេងរបស់យើងនឹងប្រើប្រាស់កញ្ចប់មេរៀនថ្ងៃអាទិត្យសម្រាប់ថ្នាក់សាលារៀនថ្ងៃអាទិត្យនៅក្រុងជំនុំហ្នឹងណា វ៉ាវពិតជារំភើបបងឲ្យសប្បាយចិត្តទៀតបានមកជួបបងប្អូនផ្ទាល់ហ្មងអញ្ចឹងតោះយើងទៅហ្មង ជុំចាំបងប្អូនដែលអត់ទាន់បាន like Facebook page ក៏ដូចជា subscribe channel YouTube Superbook Cambodia ទេកុំភ្លេចចូលទៅ like និង subscribe ទាំងអស់គ្នាណាតោះយើងមក តោះ យេមកដល់គោលដៅឯងបងប្អូន បាទបងប្អូនពេលនេះពូបងទាំងពីរនេះកំពុងតែនៅមុខព្រះវិហារទួលខ្សាច់នៅក្នុងភូមិទួលខ្សាច់ឃុំជ្រៃបាក់ស្រុកទលាបអៀខេត្តកំពង់ឆ្នាំង តើបងយើងទៅជួបបងប្អូនខាងក្នុងទាំងអស់គ្នា អូខេតោះមក ព្រះបិតាដូចជាព្រះព្រះអង្គម្ចាស់បានគុំជាមួយនឹងពួកគាត់នៅប្រទានពរក្នុងព្រះនាមអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន ពេលដែលគាត់ទីទូកទៅជាមួយអ្នកផ្សេងហើយពេលនោះត្រាប់តែព្រះជាម្ចាស់ធ្វើឲ្យមានការឡើងឲ្យមានខ្យល់ព្យុះមានទឹករលកធំមិនអាចឲ្យទូកនោះទៅមុខបានទេហើយស្រាប់ហើយពេលនោះក៏គេនាំគ្នាទម្លាក់លោកយូណានោះចូលទៅក្នុងទឹកហើយពេលលោកយូណាចូលក្នុងទឹកហើយក៏មានអ្វីកើតឡើងចាហើយគាត់ដឹងកំហុសខ្លួនឯងហើយគាត់ថាប្រងអើយទូមគុំលែងកិច្ចចេញពីទ្រង់ទៀតហើយចាឲ្យត្រីហ្នឹងខែទៅតាមទឹកសមុទ្រហ្នឹងក៏ខ្ជាក់លោកយូណាចេញទៅលើគោទៅហើយលោកយូណាក៏បានទៅក្រុងមួយឈ្មោះថាលីលីវេ ចង់ឲ្យយើងបង្ហាញសេចក្តីមេត្តាបានន័យថាម៉េចទៅកូនតាមទោះជាយើងធ្វើអំពើបាបអ្វីក៏ដោយក៏ព្រះអង្គចង់ឲ្យយើងស្ដាប់បង្គាប់ព្រះអង្គហើយព្រះអង្គផ្ដល់ក្តីស្រឡាញ់និងក្តីមេត្តាដល់យើងទាំងអស់គ្នាដែរអោព្រះយេស៊ូវថ្ងៃនេះខ្ញុំសូមថ្វាយខ្លួនទទួលជឿព្រះអង្គ នេះlà một bì buồn của buồn phải đạp một cây crop សួស្តីបងមានអារម្មណ៍ថាសប្បាយចិត្តហើយបានរៀនអំពីខកំពីនិងបានលេងល្បែងកម្សាន្តសប្បាយជាច្រើនទៀតខ្ញុំជួយចាត់មើលរឿងសៀវភៅវិសាខ្ញុំជួយចាត់មើលរឿងត្រីធំដាវីតនិងកូរ៉េយ៉ាខ្ញុំចូលចាត់មើលរឿងអាដាមនិងអេវ៉ាខ្ញុំចូលចាត់រឿងត្រីធំរឿងអាដាមនិងអេវ៉ាខ្ញុំសប្បាយចិត្តណាស់តែពួកបងមកលេងព្រះវិហារទួលខ្សាច់ពួកបងនាំពួកខ្ញុំលេងល្បែងជាច្រើនទៀតហើយបានកាដូជាច្រើននាងខ្ញុំសូមឲ្យបងក្រុមសុភវិសាលមកព្រះវិហារទូកសាច់ខ្ញុំឲ្យបានញឹកញាប់ផងដែរ
វ៉ាវខ្ញុំពិតជាសប្បាយចិត្តណាស់បងដែលឃើញបងប្អូនកុមារគាត់បានមករៀនថ្នាក់សាលារៀនថ្ងៃអាទិត្យហើយថែមទាំងអធិដ្ឋានថ្វាយខ្លួនទៀត ប៉ុន្មានហងបងក៏សប្បាយចិត្តដែរបងប្អូនឃើញអត់អញ្ចឹងមិនមែនមានតែបងប្អូនទេដែលទទួលជឿលើព្រះយេស៊ូវប៉ុន្តែមានបងប្អូនតាមបណ្ដាខេត្តជាច្រើនទៀតក៏ទទួលជឿព្រះយេស៊ូវផងដែរដោយសារឲ្យពួកគេដឹងថាមានតែព្រះយេស៊ូវតែមួយគត់ដែលអាចសង្គ្រោះពួកគេបាន ដូចនេះសម្រាប់បងប្អូនដែលកំពុងតែទស្សនាកម្មវិធីរបស់យើងដែលមិនទាន់អធិដ្ឋានថ្វាយខ្លួនទេបងអាច comment ឬក៏ឆាតមកកម្មវិធីរបស់យើងផ្ទាល់ពួកបងនឹងអធិដ្ឋានសម្រាប់បងប្អូន បាទពេលនេះពួកបងទាំងពីរនាក់ដល់ពេលដែលត្រូវត្រឡប់ទៅកាន់ទីក្រុងភ្នំពេញវិញហើយអញ្ចឹងសម្រាប់នៅខេត្តបន្ទាប់ទៀតតើបងប្អូនចង់ឲ្យបងទៅលេងខេត្តណាកុំភ្លេច comment ខាងក្រោមវីដេអូនេះមកពួកបងនឹងទៅលេងដូចថ្ងៃនេះអញ្ចឹងជួបគ្នានៅខេត្តបន្ទាប់ទៀតបាយបាយ